កខ្លះនេះផងអើលោកមេភូមិសួងយឿនចឹង បាទបើចោលប្រជាជនថាសុទ្ធតែពួកប្រឆាំង ទៀតតែពួកអា ហើយសួរថាពួកប្រឆាំងអីទៀត អើលោកមេភូមិស្គាល់ពីទូនទីតំណែងខ្លួនឯងអត់លោកមេភូមិខ្ញុំប្រាប់លោកមេភូមិទូនទីលោកមេភូមិគឺជាម៉ែឪប្រជាពលរដ្ឋ បាទ ហើយលោកមេភូមិគឺអត់មានកាន់គណៈបកណាទេមេភូមិណាមេភូមិគឺអត់កាន់ធនាគារគណៈបកណាទេណាព្រោះអីមេភូមិមិនមែនជាប់ដោយអាណត្តិនៃការបោះឆ្នោតទេគឺលើកឡើងដោយប្រជាពលរដ្ឋការស្រឡាញ់ទុកចិត្តនៅក្នុងភូមិណាហើយគាត់ជួយទាំងអស់មិនថាបកណាមិនថាបកណីទេណាគាត់ត្រូវតែនៅកណ្ដាល ចា ដើម្បីទប់ស្កាត់ការជ្រៀតជ្រែកឬក៏ការឈ្លានពានពីបុគ្គលណាបកណាផ្សេងទៀត ចា ណានឹងទូនទីរបស់មេភូមិណាមិនមែនមេឃុំទេអឺលោកមេភូមិកុំថោកទៀតពេកយូរយូរតលីពណ៌ប្រជាពលរដ្ឋបាក់នេះបាក់នោះអត់ធ្វើចឹងទៅទេ ចា បើគាត់កាន់បើកាន់គាត់កណាបាក់គាត់ខុសបាត់ដោយសារអីដោយសារគាត់ជាមិនមែនជាម៉ែឪប្រជាពលរដ្ឋទេ ចា គាត់គឺជាមន្ត្រីបាក់ចឹងឲ្យគាត់ទៅធ្វើបាក់ទៅកុំឲ្យធ្វើមេភូមិអានេះខ្ញុំនិយាយត្រង់ណាចាណាដោយសារអីដោយសារតែលោកមេភូមិវាអាក្រក់ពេក ណាមេភូមិ អាក្រក់ខ្លាំងហ្មង បាទ អាក្រក់ជួចិត្តមញិតសួរពូចឹងហ្មង អត់ដូចថា សួយណាយោ បើថាត្រូវនេះណាបានឲ្យនេះនឹងឯងបំ ឥឡូវជាក់ស្ដែងណាជាក់ស្ដែងជាក់ស្ដែងដីមួយកន្លែងនេះ បាទបាទ ណាដីហ្នឹងណាដកពីអំប្រុសម្នាក់នេះណាអខំអាស្រ័យផលត្រីអន្តរត្រីអន្តរបានវេកវេកឆ្នាំងបាយជាលោកមេភូមិថាបានទេដីរដ្ឋដីរដ្ឋមិនអាចអនុញ្ញាតបានទេទូរប្រឹងចុយបាយឡើចុបគុកចុយយ៉ាឡើណាគាត់សឹកចិត្តថាខ្លាចចូលគុកសម្រាប់ប្រជាប្រដ្ឋក្រីក្រប្រជាជាតិខ្លាចមកគុកមកប្រឹងតឡាការខ្លាចបំផុតហ្មងក៏បកលឲ្យបកលឲ្យបានបានឆ្នាំបានលក់ អង្គលឲ្យមួយខែពីរខែ អើបកលឲ្យមួយខែពីរខែលក់ខ្ទេចចុយម្លាយអាថោកទៀបចុយម្លាយ អស់រហូតហ្នឹង អស់ហ៎ អេសាហាវ បងប្អូនយើងអឺខ្ញុំមិនចង់និយាយអាក្រក់ពីមន្ត្រីមូលដ្ឋានទេប៉ុន្តែបើមន្ត្រីមូលដ្ឋានវាអាក្រក់ពេកខ្ញុំត្រូវនិយាយ ពេកហើយបាទធ្វើ ដើម្បីឲ្យដឹង ពេកហើយ ហើយខ្លួនឯងជាម៉ែអើប្រជាពលរដ្ឋណាហើយបើតាមទទួលបានព័ត៌មានឮលោកមិនខំថាមិនអាចដកបានមិន បាទរំលាក់4 5ដងថាម៉េចគាត់ដកបានខ្លួនឯងមើល ចឹង បាទអត់នៅទុកនៅទុកទុករហូតដល់យ៉ាងម៉េចយ៉ាងដូចជារត់នៅរីងរែងគ្នាទម្លាក់4 5ដងទៅអ្នកកាងក្រោយខ្នងទាំងប៉ុណ្ណាដូចពីរត់គ្នាគេអ្នកឆ្ងល់គេឆ្ងល់ អើចេះអើពេលខ្លះមានអាណាកាងទេពេលខ្លះយើងមិនអាចរកឃើញអ្នកកាងទេប៉ុន្តែវាអាចមានគេហៅថាធ្លាប់ច្រាស់ចឹងធ្លាប់បានបោះចឹងឲ្យខ្លះហ่าដល់ពេលយើងការពារទៅបើលើកដាក់ផ្សេងខ្លាចអត់មានចឹងច្រាស់ នេះគេថា តែបើកាងមានណាកាងទេមេភូមិអាណាគេកាងទៅបើថាអុកញ៉ាអីទៅមានគេកាងក្រោយខ្នងណាក្រុមហ៊ុនធំធំហ្នឹងហើយប៉ុន្តែចឹងពេលខ្លះអញធ្លាប់បានច្រាស់ចឹងជាមួយដែរអញទៅកាយគ្រាន់បោះចឹងអញច្រាស់ទៀតអឺខ្ញុំមិនចោលទេ 4 5ដងទម្លាក់ ហ៎ មិនធ្លាក់សោះ បងប្អូនយើងខ្ញុំមិនមិនចោលទេណាខ្ញុំមិនចោលថាអ្នកណាបានច្រាស់ហើយអ្នកណាកាងទេប៉ុន្តែប្រជាពលរដ្ឋគាត់ថាធ្វើមិនបែកលោកមេភូមិហ្នឹងហ្មងដឹងណាថាគាត់កាងគាត់លួចដីបំរុងរត់លក់ណាក៏លួចដីបឹងសំបីតែដីអាងក៏លក់ដែរ លក់ពុកដៃ សុំគ្រប់ហ្មង សំបីតែខ្នោខ្មៅក៏លក់ដែរ ដីដីខ្មោចនេះចៃកូន អូចៃកូនចឹងហ៎ ចៃកូនចៃចៃអស់ចៃកូនគាត់អស់កន្លែង អឺទីតាំងនៅភូមិអូធំឃុំទីពោស្រុកសន្ទុកខេត្តកំពង់ធំ ចែកគ្នា ចឹងហើយ ចែកចាចែក ចៃអ្នកណាត្រូវ ឥឡូវចេះឧទាហរណ៍ណាគាត់ឧទាហរណ៍ទេណាព្រោះខ្ញុំមិនដឹងថាប្រជាពលរដ្ឋហ្នឹងប្រហែលហើយប្រហែលបាក់គ្នាបងប្អូនណាឧទាហរណ៍ថ្ងៃណាមួយស្អែកឬខាងស្អែកថ្នាក់លើចុះមកដោះស្រាយសុំបោះឆ្នោតទម្លាក់មេភូមិឬក៏ឲ្យជាប់តើបងប្អូនព្រមអត់ហ៎ ឲ្យធ្លាក់ ចេះបើសិនជាបោះឆ្នោតឲ្យប្រជាពលរដ្ឋក្នុងភូមិមានប្រហែលគ្រួសារហ្នឹងដើម្បីបោះបើសិនជាធម្មតាបងឯងបោះទម្លាក់មានអ្នកខ្លះគ្រប់គ្រងលោកមេភូមិហ្នឹងអញ្ចឹងណាគាត់អាចបោះឆ្នោតអញ្ចឹងបើសិនបើគាត់ជាប់ឧទាហរណ៍មានអ្នកបោះឲ្យ ត្រូវទៅ ឥឡូវប្រជាពលរដ្ឋបានគ្រួសារនៅហ្នឹង ណាអើ ដឹងតែប្រជាពលរដ្ឋទាំងអស់គេស្រឡាញ់មេភូមិអត់ អញទេតែនឹកទៅវា ចុះបោះឆ្នោតហើយចុះបោះឆ្នោតហើយចុះបោះឆ្នោត កណាទេកន្លែងនេះ ហ៎ខ្ញុំចង់ឲ្យបោះឆ្នោតចង់បោះឆ្នោតបើគាត់ជួបព្រោះអីប្រជាពលរដ្ឋមានអ្នកខ្លះស្រឡាញ់មានអ្នកខ្លះស្អប់ណាបើសិនជាគាត់បោះឆ្នោតប្រជាពលរដ្ឋក្នុងភូមិទាំងអស់ទាំងតូចទាំងធំបោះឆ្នោតខ្ញុំចង់បានអញ្ចឹងព្រោះអ្នកខ្លះស្រឡាញ់អ្នកខ្លះស្អប់ខ្ញុំទៅកាន់ទៅបងឯងមិនកើតប្រជាពលរដ្ឋមួយចំនួនក៏ស្រឡាញ់គាត់ដែរគាត់ចង់ឲ្យជាប់អញ្ចឹងចង់ឲ្យថ្នាក់លើចូលមកជាក់ស្ដែងដោះស្រាយជាក់ស្ដែងនិងបោះឆ្នោតនៅក្នុងភូមិដើម្បីជ្រើសរើសលោកមេភូមិថ្មីអញ្ចឹងហ៎ព្រមទេអញ្ចឹងអាមានអញ្ចឹងព្រោះអីពេលខ្លះយើងថាយើងស្អប់មេភូមិប៉ុន្តែគេស្រឡាញ់មេភូមិអាហ្នឹងវាអញ្ចឹងណែហ្នឹងយើងនិយាយឲ្យស្មើឲ្យក្តាលឲ្យក្តាលណាណាក្តាលយើងអ្នកព័ត៌មានប៉ុន្តែបើសិនជា រឿងនេះកើតឡើងដោយតាមការលើកឡើងពីប្រជាពលរដ្ឋណាគ្មានណាបោះឆ្នោតឲ្យគាត់ទេណាទី1ទី2បើសិនជារឿងនេះគាត់ជាប់ធ្លាក់ឆ្នោតហើយហើយរឿងពិតគាត់បានប្រព្រឹត្តមែនសង្ឃឹមថាថ្នាក់នាំជួយតាមដានតាហ្នឹងផងដីក៏លោកឯងណាខ្លះបើអាចនារីកឯកសារគាត់ចោលខ្លះទៅតែនារីកប៉ះពាល់អ្នកទិញទៀតព្រោះអ្នកទិញមិនដឹងដែរទិញតាមមេភូមិឲ្យតែមេភូមិសញ្ញេមេឃុំសញ្ញេហ្នឹងហើយចឹងហើយ គាត់មានញ៉ៃនេះគាត់ខ្លួនឯង ចឹងហើយលក់យកលីងអស់100ដុល្លារដែរអត់បានដី ខ្ញុំអស់45ម៉ឺនឯង5ឆ្នាំហើយថាឲ្យដីឲ្យដីអត់ឲ្យ គាត់ទាយើងមកឯង អត់ទេខ្ញុំថាអ៊ំអើយណែអ៊ំឯងឲ្យខ្ញុំមកផ្លង់មកកូនខ្ញុំ5មកឲ្យបានផ្លង់មកគាត់ថាអើបាន ចឹង ចាថាបានដល់ឥឡូវអត់ចែកគ្នាអស់គាត់ដកគេទៀតលក់ទៀត ចឹង ចា បាទណាបងប្អូនយើងឲ្យខ្ញុំនៅតាមតាមព័ត៌មានបន្តទៀតណាខ្ញុំនឹងតាមតាមព័ត៌មានបន្តទៀតតាមតាមរឿងបន្តទៀតតើចាំមើលតើចំណាត់ការរបស់ថ្នាក់នាំមិនដែរស្រុកខេត្តនឹងសូមអរគុណ។